ចុះបងប្អូនសូមកលេចមើលត្រង់ចំណុចនេះបាទកន្លែងសញ្ញាព្រួយសំយងចុះក្រោមនេះមកបន្ទាប់មកបងប្អូនចុចលើត្រង់នេះបាទអញ្ចឹងវានឹងចេញនៅទម្រង់បែបនេះបាទសូមជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺខ្ញុំនឹងធ្វើការបង្ហាញទៅដល់ពុកម៉ែបងប្អូនជាមួយទៅនឹងកម្មវិធីខ្មែរមួយទៀតហើយដែលយើងអាចធ្វើការសាងប្រាក់ចំណូលជាមួយវាដោយគ្រាន់តែធ្វើការ like ធ្វើការ comment ឬក៏ធ្វើការ share តែប៉ុណ្ណោះបាទអញ្ចឹងកម្មវិធីខ្មែរយើងគឺសម្បូរទៅដោយឥឡូវនេះគឺយើងខ្មែរយើងគឺសម្បូរទៅដោយកម្មវិធីរកលុយមែនទែនដោយសារតែវិស័យ online គឺនៅស្រុកខ្មែរយើងឥឡូវវាមានការវិវត្តឡើងទៅលើហើយបាទវាឈានវាមានកម្ពស់ឈានឡើងទៅលើដូចទៅនឹងប្រទេសគេដទៃហើយបាទអូខេអញ្ចឹងចំពោះបងប្អូនដែលចង់ធ្វើការរកលុយជាមួយទៅនឹងវិស័យ online អញ្ចឹងបងប្អូនត្រូវតែព្យាយាមក្នុងអំណត់ក្នុងការលេងណាបងប្អូនអូខេបាទអញ្ចឹងចំពោះកម្មវិធីដែលអាចរកលុយបានគឺវាគាត់ថារកលុយយឺតក៏ដោយតែសំខាន់គឺវាអាចឲ្យយើងរកលុយបានអូខេអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងចូលទៅកាន់ពីរបៀបនៅក្នុងការចុះឈ្មោះលេងជាមួយទៅនឹងកម្មវិធីនឹងតែម្ដងបាទអញ្ចឹងបងប្អូនដែលមើលនៅក្នុងកម្មវិធីនៅក្នុងវីដេអូរបស់ខ្ញុំអញ្ចឹងបងប្អូនសូមកលេចមើលត្រង់ចំណុចនេះបាទកន្លែងសញ្ញាព្រួយសំយងចុះក្រោមនេះមកបន្ទាប់មកបងប្អូនចុចលើត្រង់នេះបាទអញ្ចឹងវានឹងចេញនៅទម្រង់បែបនេះចេញនៅទម្រង់បែបនេះគឺបងប្អូននឹងឃើញនៅអក្សរបន្ទាត់ពណ៌ខៀវមួយដែលមានពាក្យថា link សម្រាប់ក្នុងការចុះឈ្មោះបាទអូខេ link សម្រាប់ក្នុងការចុះឈ្មោះបន្ទាប់មកវានឹងនាំបងប្អូនទៅកាន់ browser បាទគឺទៅកាន់ Chrome ណាបងប្អូនអ្នកគ្នាបាទអូខេអញ្ចឹងខ្ញុំសូមធ្វើការបង្ហាញតែម្ដងបាទនេះគឺជាទម្រង់នៅក្នុងការចុះឈ្មោះជាមួយទៅនឹង website ហ្នឹងបាទបងប្អូនអ្នកគ្នាបាទអញ្ចឹងនៅពេលដែលបងប្អូនចុចចូលចឹងហើយនៅត្រង់ចំណុចនេះគឺវាឲ្យយើងធ្វើការដាក់ username email address password ឬក៏ password ជាលើកទី2ណាអូខេអញ្ចឹងខ្ញុំសូមធ្វើការបំពេញដាក់ទៅឈ្មោះរបស់ខ្ញុំបាទបាទអញ្ចឹងខ្ញុំសូមធ្វើការបំពេញសិនបងប្អូនអ្នកគ្នាបាទអូខេអញ្ចឹងបន្ទាប់ពីការបំពេញ email និងឈ្មោះរបស់យើងនិង password ហើយនិង pairing រួចរាល់ហើយអញ្ចឹងយើងចុច tick នៅក្នុងប្រអប់នេះណាបងប្អូនអ្នកគ្នាបាទកន្លែងប្រអប់នេះគឺវាអត់មាន tick ចឹងទេអញ្ចឹងយើងចុចលើពាក្យថា tick នេះតែម្ដងបន្ទាប់មកយើងចុចលើពាក្យថា let's go បាទយើងចុចលើពាក្យថា let's go តែម្ដងបាទគឺដំណើរបាទអញ្ចឹងវានឹងដាក់មកថា welcome បាទអញ្ចឹងវាធ្វើការ tick មួយហើយអូខេអញ្ចឹងធ្វើការរងចាំបន្តិចទៀតបាទបាទអញ្ចឹងវានឹងនាំយើងមកកាន់នៅទម្រង់ទី2បាទអញ្ចឹងយើងចុចលើពាក្យថា allo បាទយើងចុចលើ allo បាទបន្ទាប់មកយើងចុចលើពាក្យនេះមកបាទយើងចុចលើ try again ក៏បានឬក៏ open setting បាទអញ្ចឹងយើងចុចលើ allo តែម្ដងបាទអញ្ចឹងវានឹងនាំយើងមកកាន់នៅចំណុច step ទី2បាទកន្លែង media បាទកន្លែង media នេះគឺវាធ្វើការឲ្យយើងធ្វើការកំណត់និងដាក់រូបថតអញ្ចឹងខ្ញុំសូមធ្វើការដាក់ទៅនឹងរូប profile picture របស់ខ្ញុំសិនបាទបងប្អូនអូខេបាទបាទអញ្ចឹងយើងចូលមកដល់កាន់ទម្រង់នៅទី2 step ទី2បាទកន្លែងនេះគឺឈ្មោះរបស់យើងបាទអញ្ចឹងឈ្មោះនាមរបស់យើងបាទនាមអីគេបាទខ្ញុំដាក់ទៅបំពេញនៅព័ត៌មានផ្ទាល់ខ្លួនរបស់យើងណាឈ្មោះរបស់ខ្ញុំគាត់ថាបាទអញ្ចឹងត្រង់ចំណុចនេះបាទគឺជាប្រទេសរបស់យើងណាបាទអញ្ចឹងយើងជ្រើសរើសនៅប្រទេសមកបាទយើងប្រទេស Cambodia បាទយើងជ្រើសរើសនៅ Cambodia មកបាទជ្រើសនៅ Cambodia បាទនេះគឺជាថ្ងៃខែឆ្នាំកំណើតរបស់យើងដាក់មកបងប្អូនអ្នកបាទឥឡូវសូមធ្វើការដាក់ងាយៗមកទៅបាទវាមិនក៏ឲ្យពិបាកដាក់2000ដាក់ឆ្នាំ2000បាទខែ4ថ្ងៃយើងជ្រើសរើសថ្ងៃទី11តែម្ដងបាទបន្ទាប់មកយើងមើលខាងក្រោមពាក្យថា save continue ណាបងប្អូនអ្នកបាទយើងចុចលើពាក្យថា save continue បន្ទាប់មកបងប្អូនធ្វើការរងចាំបន្តិចបាទវាកំពុងតែដំណើរការអូខេអញ្ចឹងត្រង់ចំណុចនេះបាទអញ្ចឹងជម្រាបសួរសម្រាប់អ្នកប្រើប្រាស់ admin ទាញយកកម្មវិធី Tovchat បាទ Tovchat live បាទបាននៅលើ Play Store បាទអញ្ចឹងយើងចុចលើ link ហ្នឹងទៅបាទវានឹងនាំយើងទៅកាន់ Play Store តែម្ដងបាទយើងចុចទៅលើ link ហ្នឹងបាទអញ្ចឹងវានឹងនាំយើងទៅកាន់ Play Store បាទបងប្អូនទាំងគ្នាបាទអញ្ចឹងធ្វើការរងចាំបន្តិចសិនបាទអូខេអញ្ចឹងមកដល់ត្រង់ចំណុចនេះមកដល់កន្លែង Play លើពាក្យថា install តែម្ដងបាទអញ្ចឹងបងប្អូនត្រូវតែចាំត្រង់ចំណុច password ណាបងប្អូនទាំងគ្នាបាទបងប្អូនត្រូវតែចាំត្រង់ចំណុច password ដើម្បីធ្វើការ log in ចូលណាមិញគឺជាជំហាននៅក្នុងការចុះឈ្មោះណាបងប្អូនទាំងគ្នាបាទអញ្ចឹងយើងធ្វើការរងចាំឲ្យវាធ្វើការ install ពេញសិនពេលនេះគឺយើងបានធ្វើការ download ពេញហើយបងប្អូនទាំងគ្នាបាទអូខេអ
ចឹងយើងសូមធ្វើការ open តែម្ដងបាទដោយសារតែមានរំលែករំខានតិចហើយបងប្អូនគ្នាបាទដោយសារតែមេឃពេលនេះគឺកំពុងតែភ្លៀងចឹងបងប្អូនដឹងហើយគឺសប្តាហ៍ថ្ងៃនេះកំពុងតែភ្លៀងបាទភ្លៀងខ្លាំងមែនតើបាទចឹងយើងចុចលើពាក្យថា open តែម្ដងបាទចឹងវានឹងរំយើងទៅកាន់នៅតម្រង app ហើយបងប្អូនគ្នាបាទចឹងយើងសូមធ្វើការរងចាំនៅក្នុងសម្រាប់ក្នុងការ log ចូលទៅក្នុង app ណាបងប្អូនគ្នាបាទត្រង់ចំណុចបែបនេះបាទត្រង់នេះគេដាក់ថា welcome ចឹងកន្លែងពាក្យថា username នេះបាទ username នេះគឺជាកន្លែងដែលយើងធ្វើការបំពេញដំបូងណាបងប្អូនគ្នាបាទចឹងខ្ញុំសូមធ្វើការដាក់នៅ username របស់ខ្ញុំបាទធីរដ្ឋាបាទធីរដ្ឋាបន្ទាប់មកត្រង់ចំណុចកន្លែង password កន្លែង password នេះបងប្អូនដឹងហើយកន្លែង password ដែលយើងធ្វើការបំពេញមិញណាក្នុងការរបៀបក្នុងការចុះឈ្មោះណាអូខេចឹងខ្ញុំសូមធ្វើការបំពេញនៅត្រង់ចំណុច password បន្តិចសិនបាទសូមធ្វើការ login បន្ទាប់មកខ្ញុំចុចលើពាក្យថា cell ដើម្បីងាយស្រួលក្នុងការ login ចូលម្ដងទៀតណាបងប្អូនអរគ្នាបាទអូខេចឹងធ្វើការរងចាំបន្តិចសិនបាទអូខេចឹងយើងចូលមកកាន់នៅទម្រង់បែបនេះហើយបាទយើងអាចធ្វើការ clear វាចោលក៏បានដែរបាទត្រង់ចំណុចនេះចឹងយើងបងប្អូនមើលហើយបាទត្រង់ចំណុចនេះគឺយើងចូលមកកាន់នៅទម្រង់ app ហើយបាទដោយសារតែអ៊ីនធឺណិតខ្ញុំវារៀង slow បងប្អូនអរគ្នាបាទគឺ slow មែនតើអូខេចឹងនៅត្រង់ចំណុចនេះបងប្អូនឃើញហើយគឺបន្ទុករបស់ខ្ញុំណាបងប្អូនអរគ្នាបាទបន្ទុករបស់ខ្ញុំគឺមាន35បន្ទុកបាទចឹងខ្ញុំសូមធ្វើការចូលមកកាន់ home បាទចឹងបន្ទាប់មកខ្ញុំសូមធ្វើការ like មួយណាធ្វើការ like មួយនៅត្រង់ចំណុចនេះណាបងប្អូនអរគ្នាបាទខ្ញុំសូមធ្វើការ like បាទបន្ទាប់មកបងប្អូនធ្វើការ refresh បាទ refresh ឲ្យវាវិលមួយមកបាទ refresh វាមួយមកអូខេចឹងបងប្អូនកន្លែងមើលត្រង់កន្លែងរូបមនុស្សវិញកន្លែងរូប profile របស់យើងវិញណាបងប្អូនអរគ្នាបាទយើងចូលមកមើលវិញមកបាទគឺយើងបានទទួលបាន30ទទួលបាន40ហើយអញ្ចឹងយើងធ្វើការ like មួយគឺយើងទទួលបាន5បន្ទុកណាបងប្អូនអរគ្នាបាទហើយចំពោះក្នុងការបន្ទុកនេះគឺយើងសន្សំក្នុងការដកប្រាក់បានគឺចំនួនមួយដូចជា10000បន្ទុកបាទ10000បន្ទុកគឺយើងអាចទទួលបាន$1ណាបងប្អូនអរគ្នាបាទហើយ$គឺយើងអាចធ្វើការដកបានតាមរយៈគណនី ABA បងប្អូនអរគ្នាបាទយើងអាចធ្វើការដកលុយបានតាមរយៈគណនី ABA យើងអាចធ្វើការលេងជាមួយវាលេងទៅបងប្អូនអរគ្នាបាទយើងធ្វើការវេលេងជាមួយវាគឺធ្វើការគាត់ធ្វើការ like ធ្វើការ share ធ្វើការ comment ក៏យើងទទួលបានលុយដែរបងប្អូនអរគ្នាបាទយើងធ្វើការ like ទៅយើងមើលអស់វាប្រៀបដូចទៅនឹង Facebook ដែរគឺវាមានអ្នកលេងច្រើនមែនតើបាទបងប្អូនធ្វើការlike គេលេងទៅហើយវីដេអូក្រោយខ្ញុំនឹងបង្ហាញពីរបៀបនៅក្នុងការដកលុយឬក៏ការអាប់ដេតផ្សេងបាទអញ្ចឹងបងប្អូនកុំភ្លេចជួយចុច Subscribe នៅ Channel ខ្ញុំម្នាក់មួយទៅដើម្បីទទួលបាននៅវីដេអូថ្មីរាល់ការអាប់ដេតពាក់ព័ន្ធទៅនឹងកម្មវិធី Tovchat បាទអូខេអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមដល់ចប់ជួបគ្នានៅវីដេអូក្រោយណាបាយបាយសំណាងល្អទាំងអស់គ្នា